ជម្រាបសួរអស់លោកអ្នកនាងជាទីមេត្រីនៅពេលនេះសូមជូនព័ត៌មានទាក់ទងទៅនឹងបច្ចុប្បន្នភាពនៃជំងឺកូវីដ-19នៅក្នុងប្រទេសកម្ពុជាយោងទៅតាមផេកផ្លូវការរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី6ខែមករាឆ្នាំ2021មានករណីវិជ្ជមានវីរុសកូវីដ-19ថ្មីចំនួន2នាក់និងមិនមានអ្នកជាសះស្បើយ ក្រសួងសុខាភិបាលសូមគោរពជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបពីស្ថានភាពជំងឺកូវីដ-19នៅកម្ពុជាដែលមានដូចខាងក្រោម 1. ស្ថានភាពជំងឺកូវីដ-19នៅទូទាំងប្រទេសគិតត្រឹមម៉ោង 7:00 នាទីព្រឹកថ្ងៃទី 7 ខែមករាឆ្នាំ 2021 មានដូចតារាងខាងក្រោមនេះ 1. អ្នកមានវីរុសកូវីដ-19 ចំពោះព្រឹត្តិការណ៍សហគមន៍ 28 វិច្ឆិកានិងអ្នកដំណើរចូលមកកម្ពុជានិងអ្នកឆ្លងបន្តក្នុងប្រទេសគឺមិនមានករណីឆ្លងថ្មីនោះទេចាអញ្ចឹងសម្រាប់ករណីឆ្លងថ្មី 2 នាក់ទៀតនេះគឺតកតងទៅនឹងពលករដែលធ្វើដំណើរមកពីប្រទេសថៃសរុបទាំងអស់អ្នកមានវីរុស COVID-19 385 នាក់ ស្ត្រី 105 នាក់និងបុរស 280 នាក់អ្នកឆ្លងថ្មី 2 នាក់ 2. អ្នកព្យាបាលជាសះស្បើយសរុបទូទាំងប្រទេស 362 នាក់ ស្ត្រី 86 នាក់ បុរស 276 នាក់ អ្នកជាសះស្បើយថ្មី គ្មាន 3. អ្នកកំពុងសម្រាកព្យាបាលសរុបទាំងអស់គឺចំនួន 23 នាក់ ស្ត្រី 19 នាក់ និងបុរស 4 នាក់ ចំពោះព័ត៌មានប្រចាំថ្ងៃទី 6 ខែមករាឆ្នាំ 2021 ក៏ករណីវិជ្ជមានវីរុសកូវីដ-19ថ្មីសរុប 2 នាក់ដែលជាពលករធ្វើដំណើរមកពីប្រទេសថៃ 1. បុរសជនជាតិខ្មែរអាយុ 26 ឆ្នាំមានអាស័យដ្ឋានស្នាក់នៅភូមិត្រោះឃុំអូតាគីស្រុកថ្មកូលខេត្តបាត់ដំបងបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី 2 ខែមករាឆ្នាំ 2021 លទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់បុរសខាងលើនេះផ្ដល់ដល់ជីស្ថាន Pasteur កម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តប៉ៃលិន 2. បុរសជនជាតិខ្មែរអាយុ 25 ឆ្នាំមានអាស័យដ្ឋានស្នាក់នៅភូមិថ្នល់បត់ឃុំភ្នំតូចស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី 4 ខែមករាឆ្នាំ 2021លទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់បុរសរូបនេះផ្ដល់ដល់ជីស្ថាន Pasteur កម្ពុជារាជធានីភ្នំពេញ គឺវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តបន្ទាយមានជ័យ ខមមិនមានករណីជាសះស្បើយនោះទេនៅថ្ងៃទី 6 ខែមករាឆ្នាំ 2021 ចាសអញ្ចឹងសម្រាប់ព័ត៌មានសង្ខេបទាក់ទងទៅនឹងបច្ចុប្បន្នភាពនៃជំងឺ COVID-19 ចាសអញ្ចឹងសម្រាប់ព័ត៌មានប្រចាំថ្ងៃនេះផងដែរគឺយើងឃើញថាមានការកើនឡើងចំនួន 2 នាក់ទៀតហើយជាមួយនឹងអ្នកមានវិជ្ជមានវីរុស COVID-19 ចាសអញ្ចឹងប៉ុន្មានថ្ងៃជាប់គ្នាគឺមានការកើនឡើងជាបន្តបន្ទាប់ចាសមួយថ្ងៃ 2 នាក់ឬក៏មួយនាក់អញ្ចឹងទៅចាសហើយភាគច្រើនគឺពាក់ព័ន្ធចាសទៅនឹងបងប្អូនពលករដែលគាត់ធ្វើដំណើរមកពីប្រទេសថៃតែម្ដង ដូច្នេះហើយក៏សូមឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងក៏មានការធ្វេសប្រហែសអសោះចាជាពិសេសទាក់ទងទៅនឹងចាជៀសវាងជាមួយនឹងកុំលៀតចាជៀសវាងជាមួយនឹងការប្រមូលផ្ដុំគ្នាក៏ដូចជាថែរក្សាអនាម័យខ្លួនប្រាណលាងដៃជាមួយនឹងទឹកសាប៊ូអាល់កុលឬក៏ជែលចាឲ្យបានច្រើនដងដើម្បីឱកាសពីជាមួយនឹងការឆ្លងនៅរីករាលដាលនៃជំងឺ COVID-19នេះខ្ញុំសូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចាបងប្អូននិងសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តទៀតនៅពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា